ឲ្យនាងក្រមុំមាននារីវ័យក្មេងម្នាក់បានធ្វើការនៅកាស៊ីណូនៅក្រុងប្រសិទ្ធនោះនាងមានឈ្មោះថាស៊ីវជេនាងត្រូវបានសងសាររបស់នាងជះទឹកអាស៊ីតបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតដោយសារតែក្រុមគ្រួសារនាងគ្មានលទ្ធភាពយកនាងទៅព្យាបាលនៅមន្ទីរពេទ្យសាកសពនាងត្រូវបានយកមកស្រុកកំណើតធ្វើបុណ្យតាមប្រពៃណីនៅក្នុងវត្តមួយនៅជិតផ្ទះនាងហើយបញ្ចុះនៅក្នុងព្រៃក្រោយវត្តនោះក្រោយពិធីបុណ្យសពនាងស៊ីវជេងបានចប់សពគ្រប់ហើយជើងធូបរបស់នាងត្រូវបានជាញនាងជាអ្នកថែរក្សាអុជធូបសែនបាយសម្លរឲ្យនាងរៀងរាល់ថ្ងៃព្រោះនាងកំព្រាគ្មានម្ដាយឪពុកឡើយតែអ្នកផ្ទះដែលរស់នៅជាមួយនាងនាំគ្នាភ័យខ្លាចនាងគ្រប់គ្នាព្រោះពួកគេតែងតែឮសម្រាប់ជើងនាងដើរនិងធំក្លិនផ្សែងធូបតែជាសញ្ញាឲ្យដឹងថាព្រលឹងខ្មោចនាងចូលផ្ទះដោយភ័យខ្លាចខ្លាំងពេកពួកគេក៏បាននាំនិមន្តព្រះសង្ឃមកសូត្រមន្តដល់ផ្ទះរំដោះគ្រោះលើករាសីដើម្បីឲ្យអស់មន្ទិលរីឯនៅទីវត្តអារាមកន្លែងដែលមានគេធ្វើបុណ្យសពនាងនោះក៏មានការលងបន្លាចផងដែរគឺនាងបានបង្ហាញខ្លួនឲ្យនាងតូចតូចមួយអង្គឃើញនៅពេលដែលលោកចេញមកដោះទុក្ខសត្វពេលនោះពាក់កណ្ដាលយប់ទៅហើយមានយាយម្នាក់បានមកលេងលោកកូននេនរបស់ខ្លួនដែលបានមកបួសនៅវត្តនេះក៏ត្រូវបានខ្មោចនាងនោះលងដែរពេលនោះបរមម្នាក់ទៅច្រូតស្មៅគូនៅក្បែរធ្នូរបស់នាងក៏ត្រូវខ្មោចនាងស៊ីវជេងលងបន្លាចដោយបង្ហាញខ្លួនអង្គុយសិតសក់នៅលើធ្នូទាំងខ្លួនស្រាតនៅណូលគូគួឲ្យខ្លាចធ្វើឲ្យបរោះនោះភ័យខ្លាចយ៉ាងខ្លាំងរត់ទាំងថ្ងៃត្រង់តែម្ដងនាងក្រមុំម្នាក់នេះមិនមែនលោកបន្លាចតែប៉ុណ្ណឹងនោះទេគឺខ្មោចនាងស៊ីវជេងបានលងគេជាច្រើនហើយសូមបីតែព្រះសង្ឃដែលនិមន្តដើររៀនសូត្រធម៌ឆ្លងកាត់ផ្លូវដែលធ្នូនាងកប់នោះក៏នាងលងបន្លាចលោកដែរពតជារន្ធត់ដោយសារតែនាងស្លាប់ចាងអយុត្តិធម៌ដោយសារតែសង្សាររបស់នាងចាស់ទឹកអាស៊ីតដាក់ហើយគ្មានលុយព្យាបាលទើបនាងធ្វើឲ្យព្រលឹងរបស់នាងវិលវល់បែបនេះក្រោយមកក៏និមន្តលោកតាអាចារ្យនិងព្រះសង្ឃជាច្រើនអង្គសូត្រមន្តបង្សកូលរងាប់ព្រលឹងឲ្យនាងទៅចាប់កំណើតសារជាថ្មីទើបមកដល់សម័យនេះសពរបស់នាងត្រូវបានគេធ្វើបុណ្យតាមប្រពៃណីហើយបានឈប់លងតាំងពីពេលនោះមក